ងៃហ្នឹងបាត់នឹងជើងល្អហ្នឹងទៅណាអញ្ចេះបងលើយ៉ាបងតូចយ៉ាងដៃបងមុនហ្នឹងបងកំពុងរអីគេហ្នឹងបងហ៎រកប្រពន្ធបងហ្នឹងណាប្រពន្ធបងអញ្ចឹងហ៎ខ្ញុំឃើញគេឈួរអោបថើបគ្នាជាមួយបងសង្ហាថាម៉េចជាមួយអាសង្ហាអញ្ចឹងហ៎អូនម៉ៅផ្ពាល់អូនណាពិតជាក្អូបមែនបងលយ៉ារឿងខ្លះយើងមិនអាចខត់គេបានទេណាបងពីរនាក់ហ្នឹងមើលទៅដូចជាស្រឡាញ់គ្នាដល់ហើយម៉ៅខ្ញុំមិននឹកស្មានថានាងធ្វើរឿងគំរោះគំរោះបែបនេះសោះអូនម៉ៅត្បល់អូនណាពិតជាក្រអូបខ្លាំងណាអូនម៉ៅអូនម៉ៅម៉ៅហ៎ឯងនៅចាំបងទីនេះស្ដាប់ហ្នឹងបងជួយជាមួយចំការខាងក្នុងចាបងអូនម៉ៅហ៎មកសង្ហាមិនក៏បងដឹងថាខ្ញុំនៅទីនេះគឺបងលឺអូននិយាយគ្នាជាមួយបងឆាត់ដល់ចៃដន្យហ្នឹងណាហើយបងមើលតអូនណាដូចជាស្រេកទឹកឯងណែអូនញ៉ាំទឹកសិនទៅចាបងខ្ញុំអរគុណណាអូនម៉ៅញ៉ាំអូនកាត់អីហ្នឹងអូនម៉ៅខ្ញុំមានអារម្មណ៍ថាវល់មកណាបងអូនម៉ៅអូនម៉ៅចាំមិញហេបងតែផែនការហើយមែនទេត្រូវហើយអូនទៅហៅអាលុយមកចាបងម៉ៅអូនម៉ៅអូនម៉ៅមកសុខាអូនម៉ៅនេះអូនដឹងខ្លួនវិញហើយហ៎ចាបងហើយចុះមុននឹងខ្ញុំកាត់អីបងគឺមុននឹងអូនវើមុខនឹងណាហ៊ុយអាសង្ហានេះឯងចង់ធ្វើស្អីបងយើងណាមើលតមកដូចជាបានធូរច្រើនហើយហេអាសខានេះឯងចង់ធ្វើស្អីបងយើងខ្ញុំឆាតមកនេះអូនកាត់អីអត់ហើយមុនហ្នឹងវិញធ្វើអីអូនខ្ញុំអត់កាត់អីទេបងមុនហ្នឹងបងសខាជាអ្នកជួយខ្ញុំតាមានហើយយើងជាអ្នកជួយអូនមកព្រោះថាមុនហ្នឹងអូនមកគេមិនស្រួលខ្លួនបើឯងមិនបានធ្វើអីវាល្អហើយតោះមកត្រឡប់ទៅផ្ទះចាបងបងសខាខ្ញុំអរគុណហើយណាបាទអូនបងលុយរឿងម៉ៅបងគិតយ៉ាងម៉េចចង់លែងលះឬមួយយ៉ាងណារឿងលែងលះបងចង់តែលែងលះនៅថ្ងៃនេះទេតែបងយល់ដល់មុខតាបើលោកតាគាត់ដឹងជាមួយគាត់នេះនឹងធ្ងន់ធ្ងរជាមិនខាននោះទេចុះបងចង់ឲ្យស្រីម្នាក់នោះពាក់ស្នែងឲ្យអញ្ចឹងហ៎តូចរឿងជីវិតបងអូនក៏មិនចេះបងចេះដោះស្រាយខ្លួនឯងឯងបងលុយបងលុយចប់ណៃណៃខ្ញុំទៅនាងចង់ទៅណាលេខខ្ញុំណៃខ្ញុំចង់ទៅណាវាជារឿងរបស់ខ្ញុំអត់ទេទៅអីលោកអីមិនកថាមិនតាកតងខ្ញុំហ៎ជាប្តីរបស់នាងណាប្តីប្តីមានតែឈ្មោះហ្នឹងហ៎លោកគិតថាលោកនេះជាស្អីឬមួយលោកគិតថាលោកនេះជាម្ចាស់ជីវិតខ្ញុំត្រូវហើយខ្ញុំហ៎គឺជាម្ចាស់ជីវិតនាងតារាប់ណាពួកយើងមិនទាន់លែងលះគ្នានេះគ្មានសិទ្ធិតាកតងជាមួយប្រុសផ្សេងទេណាចុះបើខ្ញុំចង់តាកតងប្រុសផ្សេងវាយ៉ាងម៉េចយ៉ាងម៉េចអញ្ចឹងហ៎បងជ្រុលថាបផ្ពួនបានតែម្ដង
ង់ប្តីខ្លួនឯងនាងថាគំរក់ម៉េចនាងទុកឲ្យប្រុសផ្សេងអត់ថាមែនទេខ្លួនខ្ញុំនេះវាគួរឲ្យខ្ពើមខ្លាំងណាស់មែនទេត្រូវហើយខ្ញុំខ្ពើមខ្លួនលោកអញ្ចឹងហ៎អញ្ចឹងខ្ញុំនឹងធ្វើឲ្យនាងឈប់ខ្ពើមខ្ញុំតែលោកចាប់ទៅផ្សេងណាស់លើខ្ញុំណែណែអូយណែលោកខ្ញុំឈឺណាស់នេះនាងចេះឈឺដែរហ៎មុននឹងនាងខ្ពើមខ្ញុំពេលនេះខ្ញុំនឹងធ្វើឲ្យនាងឈប់ខ្ពើមខ្ញុំអូយណែលោកណែអូយមនុស្សប្រុសរោគចិត្តមនុស្សប្រុសរោគចិត្តមនុស្សប្រុសលមោកាមខ្ញុំមិននឹងស្មានថាលោកជាមនុស្សបែបហ្នឹងទេត្រូវហើយខ្ញុំគឺជាមនុស្សបែបហ្នឹងអូប្រហែលមានតែសង្ហាត់ទេតែវាជាមនុស្សល្អនោះខ្ញុំឆ្ងល់នាងពេលដែលនៅជាមួយខ្ញុំមិនក៏ប្រកាន់ខ្លួនម្លេះទាំងតែខ្លួននេះញ័រចង់បានខ្ញុំធ្វើជាប្តីនេះលោកនេះនាងអាចគិតថាតែខ្ញុំអាចរហូតអញ្ចឹងនាងហ៊ានតែតែខ្ញុំម្ដាយទៀតខ្ញុំនឹងចាប់ថើបយ៉ាងម៉េចខ្លាចខ្ញុំហើយអេតែជាមួយអាសង្ហាមិនក៏មកហួងហាញខ្លួនដល់ថ្នាក់នេះផងប្រហែលមកពីបងសង្ហាជាមនុស្សដែលខ្ញុំស្រឡាញ់តែដឹងមួយម៉ាត់ស្រឡាញ់ពីរម៉ាត់ស្រឡាញ់ចុះខ្ញុំជិះប្តីនេះទុកនៅត្រង់ណាខ្ញុំចង់ដឹងណាពេលដែលនេះខ្លាចជារបស់ខ្ញុំហើយអាសង្ហាវានៅស្រឡាញ់នាងទៀតទេនេះលោកចង់ធ្វើឯណាអើយណៃណៃអើយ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 ណៃនេះគិតថារបស់ប៉ុណ្ណឹងខ្ញុំខ្លាចយ៉ាងហ្នឹងអើយ